ឆ្នាំ2016បាទស្រុកបងសុំកុំបាក់បោអេគុំម៉ាប់ទៅណាហ្នឹងទៅមិនបានប្រព័ន្ធគាត់អាប់ពាក់មួយសមត្ថភាពចឹងទឹកនេះហ្នឹងអាចិតហ្នឹងហើយបានយើងស្លាប់ហើយអ្នកវិញមិនស្រឡាញ់គ្រួសារខ្លួនទេហេបណ្ដឹងដែរគ្រោះថ្នាក់ចរាចរណ៍សម្រាប់មនុស្សច្រើនសឹងតែស្មើអេតណាម្យ៉ាងទៀតឥឡូវហ្នឹងច្បាប់តម្រូវឲ្យពាក់មួយសុវត្ថិភាពទាំងអស់គ្នាណាការពារជីវិតអ្នករួមដំណើរតាមម៉ូតូត្រូវតែឲ្យពួកគេពាក់មួយសុវត្ថិភាពចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2016នគរបាលចរាចរណ៍នឹងធ្វើការពិន័យ 15,000 រៀលចំពោះជនណាដែលមិនពាក់មួកសុវត្ថិភាព